ចាសសូមគោរពជម្រាបសួរចំពោះពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិយមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាទើបតែក្រុងតំណែង Miss Universe 2018ពីខែសោះចាស Catriona Gray ធ្វើឲ្យបាក់មកុដចាតម្លៃរាប់សែនដុល្លារបាត់ចាបន្ទាប់ពីក្រុងមកុដ Miss Universe ឆ្នាំ2018រយៈពេល2ខែមកនេះចានាង Catriona Gray បានវិលត្រឡប់មកមាតុប្រទេសចារបស់ខ្លួនវិញដោយក្តីរំភើបដោយមានអ្នកគាំទ្រដើរតាមដើម្បីអបអរនៅជ័យជំនះរបស់នាងចាយ៉ាងណាមិញស្របពេលដែលបវរកញ្ញារូបស្រស់ម្នាក់នេះទើបតែឈរនៅលើឡានចាដោយមានមនុស្សដើរហែតាមផ្លូវជូនដំណើរស្រាប់តែមានបញ្ហាដល់អ្នកស្មានម្ដលមួយបានកើតឡើងចំពោះមកុដរបស់នាងចាដោយក្នុងនោះនៅសុកស្រាប់តែចាស្រាប់តែស្លាប់មួយនៃមកុដ Miss Universe ចាត្រូវបានបាក់ជ្រុះចុះមកដោយខ្លួនឯងដែលធ្វើឲ្យគ្រប់គ្នានៅទីនោះភ្ញាក់ផ្អើលខ្លាំងមែនទែនចាទោះជាយ៉ាងណាក្តីទោះបីជាមានបញ្ហាបែបនេះក៏ពិតមែនក៏នាង Catriona Gray នៅតែបង្ហាញស្នាមញញឹមចំពោះអ្នកគាំទ្រខ្លួនជាប់ជានិច្ចហើយរូបនាងបានយកស្លាបមកុដដែលបាក់នោះហុចឲ្យជំនួយការរបស់ខ្លួនយ៉ាងធម្មតាគូបញ្ជាក់ដែរថាមកុដ Miss Universe នេះធ្វើឡើងជាមួយត្បូងពេជ្រចំនួន500គ្រាប់ចាមានទម្ងន់30ការ៉ាត់គូផ្សំជាមួយនឹងកុជខ្យង120គ្រាប់ចាដែលសរុបជាតម្លៃចំនួន250,000ដុល្លារឯណោះចាពិតជាថ្លៃមែនទែនបងប្អូននេះមកកុដហ្នឹងចាចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរ